ខ្ទេចខ្ទីដូចខ្ទឹមហើយបងប្អូនអើយទូរស័ព្ទប្រពន្ធខ្ញុំប្រើតាំងពីឆ្នាំ2020ដល់ឥឡូវហ្នឹងចូល5 6ឆ្នាំបងប្អូនបែកទាំងខ្នងក្រោយអាបតង់ចុចហ្នឹងក៏ចុចលែងបានចឹងថ្ងៃនេះខ្ញុំមក surprise ប្រពន្ធខ្ញុំម្ដងបងប្អូនបាទបងប្អូនថ្ងៃហ្នឹងខ្ញុំនឹងមកធ្វើការ pre order ទូរស័ព្ទឲ្យប្រពន្ធខ្ញុំបងប្អូនព្រោះទូរស័ព្ទប្រពន្ធខ្ញុំបែកអស់ហើយដូចក្នុងវីដេអូដើមក្បាលវីដេអូអញ្ចឹងគឺបែកខ្នងក្រោយគឺបតុងអឺ lock screen ហ្នឹងក៏ចុចទៅលែងទៅវាកាំងអស់ហើយព្រោះទិញតាំងពីឆ្នាំ2020អញ្ចឹងវាកាំងអស់ហើយអញ្ចឹងថ្ងៃហ្នឹងខ្ញុំមកធ្វើការ pre order ទូរស័ព្ទឲ្យប្រពន្ធខ្ញុំមួយគ្រឿងគឺខ្ញុំអត់ឲ្យប្រពន្ធខ្ញុំដឹងទេគឺខ្ញុំ surprise ប្រពន្ធខ្ញុំអញ្ចឹងកុំភ្លេចទៅតាមដានវីដេអូខ្ញុំ pre order ទាំងអស់គ្នាបងប្អូនអញ្ចឹងនេះបងប្អូនខ្ញុំទិញតាមអឺ page អឺ iMobi បងប្អូនអញ្ចឹងនេះខ្ញុំchat សួរតម្លៃសួរអីគេហើយហើយបងប្អូនឥឡូវយើងមកមើលមកមើលទូរស័ព្ទតិចតើវាស្រស់ស្អាតអត់បងប្អូនអឺ page នេះដែរខ្ញុំធ្លាប់ទិញកាសម្ដងហើយបងប្អូនគឺកាសគឺមានគុណភាពល្អហើយតម្លៃធូរថ្លៃទៀតហើយកាសកានថ្មណាបងប្អូនឥឡូវនេះទូរស័ព្ទដែលខ្ញុំប្រាប់ថាស្អាតបងប្អូននេះហើយទូរស័ព្ទដែលខ្ញុំអឺទិញឲ្យប្រពន្ធខ្ញុំគឺល្បីថាតាន់ណាបងប្អូនគឺតាន់ធ្លាក់មិនបែកអាហ្នឹងត្រូវជាមួយនឹងប្រពន្ធខ្ញុំបងប្អូនងាកធ្លាក់ងាកធ្លាក់គឺត្រូវហ្មងទូរស័ព្ទហ្នឹងថ្លៃដែរបងប្អូន300ដុល្លារដែរបងប្អូនប៉ុន្តែខ្ញុំជឿជាក់លើ page ហ្នឹងខ្ញុំជឿថាគេមិនបោកទេនេះបងប្អូនគេមានបានធានាហើយក៏គេវេចខ្ចប់ក៏ស្រស់ស្អាតដែរបងប្អូនអញ្ចឹងចាំតែមើលថ្ងៃស្អែកចាំមើលស្អែកអីវ៉ាន់ហ្នឹងមកដល់ហើយមើលចង់ដឹងថាអីវ៉ាន់ហ្នឹងមកដល់មែនអត់ឬក៏គេបោកប្រាស់ប៉ុន្តែខ្ញុំជឿជាក់លើ page នេះ100%ដឹងតែមកអញ្ចឹងចាំជួបគ្នានៅថ្ងៃស្អែកបងប្អូនតឹងរងចាំអស់មកយប់ព្រឹកឡើងម៉ោង11ហ្នឹងក៏គេទេឲ្យមកយកអីវ៉ាន់បងប្អូនឥឡូវទៅឆែកមើលមួយខ្ញុំតើអីវ៉ាន់ហ្នឹងគេផ្ញើមកត្រឹមត្រូវទូរស័ព្ទមែនអត់បាទអីវ៉ាន់គេមកហើយនេះមកហើយអីវ៉ាន់ទូរស័ព្ទប៉ុនពុនខ្ញុំមកហើយមករៀងយប់បន្តិចផ្ញើតាមរយៈបន្ថែមឥឡូវយើងទៅឆែកមើល ក្រោយពីបានអីវ៉ាន់ហ្នឹងនៅមិនសុខទេបងប្អូននៅចូលបន្ទប់ភ្លាមបើកភ្លើងផ្លែតដៃផងជើងផងកបិតផងកត្រៃផងដើម្បីបើក unboxing ប្រអប់ទូរស័ព្ទថ្មីបងប្អូនចង់ដឹងថាពិតជាទូរស័ព្ទមែនអត់ហើយការវេចខ្ចប់របស់គេបងប្អូនហើយគឺស្គត់នឹងប្រមាណ100ជាន់ទេតម្រាំតែបានចេញដៃម្ខាងកាន់កាមេរ៉ាដៃម្ខាងទៀតហ្នឹងគឺប្រឹងចាក់ទាញហើយនេះកាត់យកតែខ្លីៗបងប្អូនបើថាឲ្យថតពេញហ្នឹង មិនដឹងជាប្រមាណនាទីទេมันពេញហើយនេះគឺជាទូរស័ព្ទមែនតែបងប្អូនហើយគេមានបានធានាបានអីត្រឹមត្រូវចេញពីក្រុមហ៊ុនបនគេអញ្ចឹងណាគឺទូរស័ព្ទ Redmi Note 15 Pro Plus បងប្អូនទូរស័ព្ទនេះបើសិនជាថ្មីគឺតម្លៃ400ជាងដែរបងប្អូនជិតនឹង500ដុល្លារដែរហ្នឹងហើយទូរស័ព្ទឡើងខ្មៅក្រឹបតែម្ដងបងប្អូនហើយដុំសាកនោះមានទៅដល់90វ៉ាត់ដែរបងប្អូនអញ្ចឹងមានថាកម្លាំងសាកបនគេហ្នឹងគឺចូលបានលឿនហើយគេ free case មួយគឺ case ស្អាតមែនតែនគឺ case ឈិញចាំងហ៎បងប្អូនឥឡូវខ្ញុំធ្វើការបើកមើលសាកមើលតើទូរស័ព្ទរបស់ថ្មីហ្នឹងតើវាអែមប៉ុណ្ណាបងប្អូនហើយចង់បញ្ជាក់ដែរបងប្អូនទូរស័ព្ទនេះមិនរបស់ថ្មីទេគឺមកទឹកទេបងប្អូនតែខ្ញុំខកប្រពន្ធខ្ញុំថាទូរស័ព្ទថ្មីបងប្អូនដើម្បីកុំឲ្យគាត់អន់ចិត្តចឹងណាហើយខ្ញុំការទូរស័ព្ទដំបូងគេគឺខ្ញុំដឹងតើមើលទៅលើកាមេរ៉ាហើយបងប្អូនហើយទី2បានខ្ញុំទៅមើលលើ chip ទី3ខ្ញុំមើលលើថ្មបងប្អូនហើយឃើញថាខ្ញុំសាកមកក្របសាកមើលបងប្អូនគឺច្បាស់យកតែមែនតើបងប្អូនទូក្រោយពីការបើកប្រអប់ហើយឥឡូវយើងមកលម្អិតទូរស័ព្ទរបស់ពុនខ្ញុំដែលខ្ញុំទិញតាមអនឡាញតើទិញវាល្អអត់បងប្អូនគឺខ្ញុំទិញតាម Facebook បងប្អូនឥឡូវយើងមកលម្អិតនេះបងប្អូនអើយរៀងស្ដើងមែនទែនបងប្អូនកាមេរ៉ាក៏មិនសូវលៀនប្រហែលដែរបងប្អូនកាមេរ៉ាគឺ3គ្រាប់បងប្អូនគឺ50 megapixel តម្លៃ300ដុល្លារបងប្អូនឥឡូវយើងមកមើលកន្លែងប៊ូតុងបាទបងប្អូនបាទទូរស័ព្ទនេះគឺអែមមែនទែនបងប្អូនឥឡូវយើងទៅមើលការចាក់ចម្រៀងតើវាលឺបានប៉ុណ្ណាបងប្អូនព្រោះ speaker វាមានដល់2គ្រាប់ជាមួយវាលឺពីរោះអត់អញ្ចឹងឥឡូវទៅមើលទាំងអស់គ្នាទៅស្ដាប់ទាំងអស់គ្នាបងប្អូនបាទឥឡូវខ្ញុំធ្វើការលុកសោខ្ញុំ scan មកអញ្ចឹងខ្ញុំដាក់ Studio Library បងប្អូនអញ្ចឹងដៃម្ខាងចុចដៃម្ខាងនេះឥឡូវដាក់បណ្ដោយបងប្អូនវាលឺប៉ុណ្ណា វ៉ាវកម្លាំងវ៉ាវអាបតង់វានេះយើងអាចបើកសលេងបានដល់400%បាទពិតជាអស្ចារ្យមែនបងប្អូនទូរស័ព្ទនេះគឺតម្លៃ300ដុល្លារប៉ុន្តែកប់បងប្អូនអើយគឺស្អាតមែនតើបងប្អូនអញ្ចឹងឥឡូវយើងចាំទៅបន្តមើលទាំងអស់គ្នាតើពុនខ្ញុំរំភើបអត់ពេលបានទូរស័ព្ទថ្មីអញ្ចឹងឥឡូវចាំទៅមើលទាំងអស់គ្នាដោយសារតែឥឡូវខ្ញុំនៅធ្វើការជាមួយជាមួយថ្ងៃសុក្រចាំយើងទៅជួបគ្នាតើពុនខ្ញុំរំភើបអត់ខ្ញុំនឹង surprise ប្រពន្ធខ្ញុំឲ្យណាណៃម្ដងបាទ។ មើលរៀបចំរើកអាចខ្ញុំម្ដងមើលអីគេហ្នឹង អឺមិនសិន រៀបចំរើកអាចខ្ញុំទុកម្ដងមើលមកឲ្យស្អីគេឆ្នាំពេទ្យទេ នេះបងម៉ាក់ មិនដឹងស្អីទេរៀបចំកៅអៅប៉ាយកកៅអៅប៉ាទុកម្ដងឲ្យម៉ាក់រៀបចំកៅអៅប៉ាទុកម្ដង គេមកស្រាយនេះ នេះមករង្វាន់ណាអូន អូនទីមើលអីគេ មែនទេមើលសិនទៅ ចាំមើលបងអីគេប៉ាទិញកាដូមកកាដូណា ម៉ាក់ម៉ាក់កាយេដឹងទឹកនេះគ្រឿងកាត់កាត់ក្រចក ស្អីប៉ាទិញនេះពេចឲ្យម៉ាក់ទេម៉ាក់រុំទៅទៅចាមកមកម៉ាក់អានបុកស៊ីកូន សួរអូនសិនអូនសប្បាយចិត្តអត់បានដោះគោណោះសួរអូនសិន អូនបានដល់កូនសប្បាយចិត្តអត់កូនចាំបាននំសប្បាយចិត្តអត់ បង្ហាញដោះគោសិនបង្ហាញដោះគោ លើកលើកដល់កូនឲ្យឲ្យឲ្យមើលផង ហឹមអូនបានដោះគោ បានដល់កូនម៉ាក់បានអីមកអូនមើលសិន ហើយមិនចាយសួរម៉ាក់ម្ដងថាម៉ាក់សប្បាយបាយចិត្តអត់ សប្បាយចិត្ត ម៉េចសប្បាយចិត្តអត់ហើយចិត្តខ្លាំងអត់ សប្បាយចិត្តខ្លាំង ថ្មីចាយមានប្រអប់ រំភើបចា សប្បាយចិត្តដល់ពេលទិញអញ្ចឹងមានអារម្មណ៍មិនដែរ មានអារម្មណ៍រំភើបសប្បាយចិត្តរីករាយអត់ដែលបានទឹមលើកទី1ក្នុងឆាកជីវិតចឹងហើយរៀងរំភើបសប្បាយ អត់ដែលបានរបស់របស់ថ្មី អត់ដែលបានរបស់ថ្មីហើយអត់មានអឺអត់មានអ្នកណាដែលទិញឲ្យចឹងណាទឹមលើកទី1ដែលប៉ាប៉ាទិញទូរស័ព្ទឲ្យថ្មីក៏កេះ ដាក់មកខាងនេះប្រអប់ អូមានស្រោមទៀតមើល អានោះអានោះក្តាស់ក្តាស់កតានី ដាក់មើលសាកមើល យេលុយ ស្រឡាញ់អត់ ស្រឡាញ់ស្រឡាញ់ពេញបេះដូង អើអូនអូនស្រឡាញ់អត់ អូនឡាញ់អត់គឺសងម៉ាក់អើយប៉ាទិញឲ្យម៉ាក់ម៉ាក់រំភើប មិនបើកមក លុយស្អាតអត់ចេះម៉ាក់ស្រឡាញ់ អានអត់ ស្អាត ហឹម អូមានហ្គេមទៀត មានហ្គេមទៀត អឺ ហឹមស្រឡាញ់អត់ ស្រឡាញ់ ហឹមរៀនស្អាតអត់ ស្អាត មកសា កាមេរ៉ាក៏ស្អាត សាក់តែកាមេរ៉ាតិចមក តែកាមេរ៉ាថត មកថតថតអូន លុយអត់អូនទៅឆនមើលម៉ាក់ថតអូនមើលច្បាស់អត់មកបែរមកនេះឲ្យញញើមកមួយថតពីអ្នកចែកចាយមួយពីរបីបែបនេះហ្នឹងកាមេរ៉ាច្បាស់ចេះ ថ្លៃហើយមើលតម្លៃប្រហែល កាមេរ៉ានឹងលុយតម្លៃ299ដុល្លារ 300ដុល្លារ ស្មើនឹង300ដុល្លារ ហឹមអូនញ៉ាំនំឆ្ងាញ់អត់ចាយឆ្ងាញ់អត់ ញ៉ាំ ហឹមនំបនមីចាយដោះគោបនអូនណាបនអូន ណាដោះកូអូនមើលទៅលើណាដោះកូអូននេះណាដោះកូដោះកូអូននេះណាណូណូណូនៅលើក្រែ កុំប៉ាប៉ាឲ្យទិញនំឲ្យអូនញ៉ាំ មកអូនអរគុណប៉ាប៉ាបានទិញដោះគោឲ្យកូនម៉ាក់ម៉ាក់អរគុណប៉ាប៉ាដែរបានទិញទូរស័ព្ទថ្មីឲ្យម៉ាក់ម៉ាក់រងរំភើប នៅតែអនឹងទូរស័ព្ទថ្មីហ្នឹងភ្លេចយកកៅអៅខ្ញុំចេញពីកាបូបបាត់ហើយកុំថាដាស់តឿនហ្នឹងកុំអីកៅអៅហ្នឹងនៅស្អុយទុកចោលក្នុងកាបូបនេះតតែព្រឹកមិនដឹងខ្លួនហើយព្រឹកឡើងមិនដឹងធ្វើអីទេបងប្អូននេះឃើញអង្គុយទៅចុចអង្គុយទៅចុចហ្នឹងអត់ដឹងទៅចុចធ្វើអីទេបងបើធ្វើអី មើលទូរស័ព្ទថ្មី មិនទូរស័ព្ទប្រើស្រួលអត់ ស្រួលដើរលះអីលះ មើលនេះតិចមើលអូតិច ស្រួលប្រើមែនតើទូរស័ព្ទថ្មី ស្អាតអត់ស្រឡាញ់អត់ ស្អាតស្រឡាញ់អេមពេញបេះដូងណាកាមេរ៉ាលយ ពីមុនមក ស្រួល ពីមុនមកធ្លាប់តែប្រើដដែលប្តីដល់ប្រើថ្មីអញ្ចឹងមានអារម្មណ៍មិនដែរ មានអារម្មណ៍ថាសប្បាយហើយរំភើបរីករាយបានទូរស័ព្ទថ្មីប៉ាប៉ាទិញឲ្យថ្មីអញ្ចឹងណាធ្លាប់តែប្រើប៉ាប៉ាប្រើហើយបានម៉ាក់ម៉ាក់ប្រើម្ដងឥឡូវបានថ្មីកោះកេះ ប្រើប្រើទៅវាតម្លៃ300ដុល្លារវាមិនថ្លៃប្រហែលទេប៉ុន្តែវាថ្មីហើយវាស្រួលប្រើដែរ ប៉ុណ្ណឹងសម្រាប់យើងថាថ្លៃទេតែបើសម្រាប់គេគេមិនថ្លៃទេតែបើសម្រាប់គ្រួសារយើងប៉ុណ្ណឹងមិនអាចទទួលយកបានមកសមរម្យ មកល្មមប្រើ ចា ព្រោះវាកាមេរ៉ាក៏វាថតច្បាស់ដែរកាមេរ៉ាថតច្បាស់អត់ ច្បាស់កាមេរ៉ាថតច្បាស់ ហឹម ហើយលះហាស់ទៀត តាស្រួលហ្មងនិយាយរួមទៅ ថ្មក៏ធំទៀតថ្ម7000ទៀត ហ្នឹងហើយ ប្រើងាយអស់ថ្មទេ តាមងាយអស់ទេជាមួយកាមេរ៉ាខ្ញុំថតកូនកូនជីកង់ច្បាស់នេះកូនសច្ចាជីកង់ច្បាស់មែនតើនេះ